អាចសួស្តីអ្នកទាំងអស់គ្នាជួបគ្នាជាមួយនឹងខ្ញុំសាជាថ្មីនៅក្នុងវីដេអូមួយនេះគឺខ្ញុំនឹងធ្វើការសម្រាយរឿងមួយដែលមានចំណងជើងថា The Burning. The Burning គឺជាខ្សែភាពយន្តដែលចេញនៅក្នុងឆ្នាំ 1961ដែលវាជាប្រភេទខ្សែភាពយន្តបែបភ័យរន្ធត់ការសងសឹកក៏ដូចជាការសម្លាប់មនុស្សផងដែរហើយរឿងនឹងវានិយាយអំពីបារម្ភម្នាក់គឺតាមសងសឹកសម្លាប់មនុស្សដែលបានធ្វើអាក្រក់មកដាក់គាត់ អញ្ចឹងចង់ដឹងថារឿងនឹងវាប្រព្រឹត្តទៅយ៉ាងដូចម្តេចខ្លះនោះអ្នកទាំងអស់គ្នាទៅតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នាប៉ុន្តែមុននឹងចូលដល់សាច់រឿងទាំងមូលហ្នឹងខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាជួយចុចសាប់និងដាក់សញ្ញារូបកណ្ដឹងឲ្យខ្ញុំម្នាក់មួយផងដើម្បីឲ្យខ្ញុំមានកម្លាំងចិត្តធ្វើវីដេអូទៅមុខទៀតផងដែរ ខ្សែភាពយន្តមួយនេះចាប់ផ្ដើមឡើងមកនៅក្នុងជំរុំមួយដែលមានឈ្មោះថា Blackfoot នាពាក់កណ្ដាលត្រេតហើយយើងនឹងបានឃើញក្រុមយុវជនមួយក្រុមដែលនៅទីនោះដែលពួកគេកំពុងតែនិយាយគ្នាលេងពីគម្រោងការធ្វើបាបបរិសម្នាក់ព្រោះបរិសម្នាក់នោះធ្លាប់ធ្វើបាបពួកគេកាលពីនៅក្មេងៗដូច្នេះឥឡូវនេះពួកគេនឹងមានគម្រោងការទៅធ្វើបាបបរិសនោះតែម្ដងហើយបរិសនោះមានឈ្មោះថា Cropsy គាត់គឺជាអ្នកមើលការខុសត្រូវនៅទីនេះគាត់កំពុងតែស្រវឹងស្រាដេកនៅក្នុងកាបិនរបស់គាត់យ៉ាងស្កប់ស្កល់ផងដែរ រីឯក្រុមយុវជនបានយកលលាក្បាលមនុស្សដែលរលីសុទ្ធតែដង្កូវតែម្ដងយកទៅបន្លាចគាត់និងមានទៀនដាក់នៅក្នុងលលាក្បាលនោះផងដែរដែលធ្វើឲ្យវាឆេះនៅក្នុងនោះហើយពួកគេក៏បានគោះបង្អួចធ្វើបាបគាត់ឲ្យភ្ញាក់នៅពេលដែលគាត់ភ្ញាក់គាត់ក៏បានឃើញលលាក្បាលមនុស្សនោះយ៉ាងកក្រិចហើយគាត់ពិតជាភិតភ័យមែនតែន គាត់បានភ្ញាក់និងយកដៃរបស់គាត់នឹងទៅវាយលលាក្បាលនោះ ហើយត្រូវបានភ្លើងនៅក្នុងលលាក្បាលនោះធ្លាក់ចុះមកចំភួយរបស់គាត់ធ្វើឲ្យឆេះតែម្ដងហើយមិនតែប៉ុណ្ណោះភ្លើងឆេះនោះក៏វារាលដាលទៅដល់ធុងសាំងដែលនៅក្នុងកាបិនរបស់គាត់ផងដែរហើយធ្វើឲ្យកាបិនឆេះតែម្ដងហើយរាងកាយគាត់ក៏បានឆេះដូចគ្នា គាត់ក៏បានរត់មកខាងក្រៅរួចក៏បានដួលធ្លាក់ចូលទៅក្នុងទន្លេនៅក្បែរនឹងឯង ក្រុមយុវជនទាំងអស់នេះឃើញចឹងគឺមិនចាំយូរនោះទេក៏បានរត់គេចពីទីនេះតែម្ដងហើយក្រុមស៊ីបើទោះបីជាគាត់ត្រូវភ្លើងឆេះមែនក៏ប៉ុន្តែគាត់នៅរស់រានមានជីវិតនៅឡើយទេកាត់មករយៈពេលមួយសប្ដាហ៍ក្រោយមកគឺយើងនឹងបានស្ថិតនៅក្នុងមន្ទីរពេទ្យមួយហើយយើងក៏បានឃើញវេជ្ជបណ្ឌិតពីរនាក់ដែលកំពុងតែនិយាយគ្នា វេជ្ជបណ្ឌិតម្នាក់បាននិយាយប្រាប់វេជ្ជបណ្ឌិតម្នាក់ទៀតអំពីអ្នកជំងឺម្នាក់ដែលមានរូបរាងកាយអាក្រក់មែនទែនហើយគាត់បាននិយាយថាដប់ឆ្នាំមកនេះគឺគាត់មិនដែលឃើញអ្នកជំងឺណាអាក្រក់បែបនឹងនោះទេឥឡូវគឺគាត់នឹងនាំវេជ្ជបណ្ឌិតម្នាក់ទៀតដើម្បីទៅមើលព្រោះតែលើបែបហ្នឹងវេជ្ជបណ្ឌិតម្នាក់នោះគឺមិនហ៊ានទៅមើលនោះទេប៉ុន្តែគឺគាត់ត្រូវតែទៅមើលនៅពេលចូលទៅដល់បន្ទប់អ្នកជំងឺនោះបានច
vì chạm bản đơn mà nẹ tiết có bàn rút trên bì bản tụng này tại mà đoàn đời xa phát phê kháng bệ. Hai nẹ chìm ngư nốt cư chỉ cọp xì nàng ảnh. Đại rút riêng cây rồi bỏ kế, trời rồi lại rồi lùi để xa phương chế nơi bên khuôn tại mà đoàn. Rằm chân năm cơ mốc nhưng có bàn khuyên cọp xì cơ trời bàn chạy trên bì bản tì bệt. Bốn tay một nàng chạy trên bản tích nâng. Lục rưu bát bàn này nóm quát đau như dễ bị lực tật chất thà. Nhưng đơn thả anh có bông đặc khăn chùm bố khmênh khmênh chẳng nộp. Bốn tay, công xì em xong sức bố kể xò. Rù ni, kron tài chì ốc bạc tập vẹn hai tay bà nọ. Anh trơ tay, cực kron ở rộng rộng bỏ anh đầm mây cùng ôi miên ca sọp chùm bố khmênh khmênh chẳng nộp. Rủi mọc, cọp xì có bàn đá chạy trên bì mần tì bát mùi ni. Đau mần dễ ở vấy toa tài xò tài mặt ông. Quát bàn đá chạy trên đòi bẹ ai thông bò khám ư, mụ nâng vàn ta phóng đai. Quát bàn đá tất đo ti còn lại đàn nè ri mà nẹ, đã hai quát cho tất nông bàn tốp rồi bỏ niềng. Rụt mọc, quát có bàn bằng hành rụp riêng cây rồi bỏ quát, ôi niềng khởi, niềng bài chỉ khai quát, hai quát có bàn xâm lập niềng, chào tài mặt ông. Bàn tốp mọc quát có bàn trở lọp tới chùm rộng mũi, đàm mến chùm mùi thái Stonewater. Rộng chùm mùi nâng cần trai cách smile rồi bỏ quát phong đài. Quát tới chùm rộng mùi nụ bà hai chỉ quan trong song sắc tờ lời dù bị chôn đài nữ tì nụ hai. Hai dân có nghĩa mặt căn là khăn ông chùm rộng nâng vinh. Đài dân có bàn khơi anh cồng dù bị chôn chỉ trả nét đài nữ tì nụ. Rộng chùm mùi khmênh khmênh chỉ trả nét phong đài. Đài đất nôm đôi, cú s này mới cố. Đài chỉ thốt nâng mì chè. Nếu bế khmênh sợi mà nét đài mến chùm mùi thái Tiger, bàn tờ rơi con bàn là khăn ông bây nụ. Dân có bàn khơi anh cồng xí đài nữ tì nụ phong đài. Chùm mùi nâng cần trai cách smile rồi bỏ quát. Quát riêng nâng xùm lập khmênh sợi mà nét nụ hơi. Phần tay khmênh sợi mà nét nụ có bàn rộng khênh con bá rút có bàn tật lọc tật cánh. Còn lại nè bụ kê lên bá nâng vệnh. Rút mọc bụ kê có bàn tên nhà mà hà bê giúp chùm mùi nâng khní nâng khăn ông chùm rộng mùi nụ tài mặt đồn. Nếu bật bằng tốt dân có bàn khơi nhà rì mà nét chùm thà xa lì. Nên có bông đạt đá tơ ngu tắc đài mà nét ai. Nếu bê nụ dân có bàn
ងតែមកបន្លាចនាងនោះឯងសាលីនាងភ័យនាងក៏បានស្រែកដែលធ្វើឲ្យឮទៅដល់អ្នកនៅទីនោះជាច្រើនអ្នកមីឆែលនិងថតក៏បានដើរមកមើលរួមជាមួយនឹងខេរ៉េនអេនឌីផងដែរមីឆែលក៏បានស្ដីបន្ទោសទៅកាន់អាល់ហ្វ្រ៉េតប៉ុន្តែថតក៏បានលួងលោមគេឲ្យគេមានអារម្មណ៍ថាស្ងប់ចិត្តវិញព្រោះដោយសារតែអាល់ហ្វ្រ៉េតធ្វើបែបនេះគឺដើម្បីចង់លេងសើចជាមួយសាលីតែប៉ុណ្ណោះដើម្បីឲ្យគេនឹងមានទំនាក់ទំនងជាមួយនឹងក្មេងៗដទៃទៀតណាព្រោះដោយសារតែគាត់នឹងគឺអត់មានមិត្តភ័ក្ដិនោះទេហើយបរោះម្នាក់នេះមានឈ្មោះថា Glazer ដែលជាមិត្តប្រុសរបស់ Sally នោះឯងគាត់ក៏បានទៅរករឿងជាមួយនឹង Alfred តែក៏ត្រូវបានថតមកជួយសម្រួលអ្នកទាំងពីរផងដែររួចមកពួកគេក៏បានទៅលេងទឹកណាហើយ Alfred នឹងគឺគាត់អត់ចេះហែលទឹកនោះទេដូច្នេះគឺគាត់បានត្រឹមតែឈរមើលគេលេងនោះទេនៅពេលនោះដែរ Glazer ក៏បានមកដល់ហើយបានបញ្ច្រានគាត់នឹងធ្លាក់ចូលទៅក្នុងទឹកលង់ទឹកផងដែរក៏ប៉ុន្តែក៏ត្រូវបានយុវជន3នាក់មកជួយគាត់ផងដែរហើយនៅយប់នោះពួកគេក៏បានសម្រាកនៅក្នុងកាប៊ីននៅពេលដែលពួកគេកំពុងតែនិយាយគ្នាលេងសុកសុកហ្នឹងអាល់ហ្វ្រ៉េតគឺគាត់សម្លឹងទៅខាងក្រៅរួចក៏ប្រទះឃើញក្របស៊ីដែលនៅខាងក្រៅបង្អួចដែលមើលមុខរបស់គាត់ទៅគឺរលះរលួយតែម្ដងអាល់ហ្វ្រ៉េតក៏បានទៅប្រាប់ពួកគេដែលនៅទីនោះប៉ុន្តែគ្មានអ្នកណាជឿគាត់នោះទេនៅព្រឹកបន្ទាប់ពួកគេក៏បានទៅធ្វើដំណើរតាមទូកដើម្បីទៅកាន់ទន្លេមួយដែលមានឈ្មោះថា Devil Creek ថតនិង Michael គឺជាអ្នកដឹកនាំរួចមកយើងក៏កាត់មកកាន់តួអង្គពីរនាក់គឺ Karen និង Andy អ្នកទាំងពីរគឺកំពុងតែលេងនៅក្នុងបឹងមួយហើយ Karen បន្ទាប់ពីនាងងូតទឹកហើយនាងក៏បានឡើងវិញប៉ុន្តែសម្លៀកបំពាក់របស់នាងនឹងគឺត្រូវបាននរណាលួចនាងក៏បានដើររកតែម្នាក់ឯងហើយក៏ជួបជាមួយនឹងក្របស៊ីក្របស៊ីក៏បានសម្លាប់នាងចោលតែម្ដងចំណែក Andy វិញគឺគាត់នឹងងូតទឹកគឺគាត់មិនដឹងថា Karen នឹងត្រូវក្របស៊ីសម្លាប់នោះទេណាមួយវិញ Andy ក៏គិតស្មានថា Karen នឹងគឺត្រឡប់ទៅកាន់កន្លែងនៅគ្នាគេកំពុងតែស្នាក់នៅនោះឯងនៅព្រឹកបន្ទាប់ Michael ក៏ដូចជាគ្នាគ្នាដទៃទៀតនឹងក៏បានដើររក Karen ហើយដើរមិនរកឃើញនោះទេមួយប្រៃនឹងបន្ទាប់មកគេក៏បានទៅរក Eddie Eddie ក៏មិនដឹងដូចគ្នាថានាងតាណាកាលពីយប់មិញនោះរួចមកគ្នាគ្នាគេពីរនាក់នឹងក៏បានប្រាប់ Michael ថាទូករបស់ពួកគេដែលធ្វើដំណើរមកនឹងគឺត្រូវបាននរណាកាត់ខ្សែចេញពីច្រាំងដែលធ្វើឲ្យទូកនឹងគឺវារត់សាត់អណ្ដែតទៅតាមទន្លេនឹងបាត់អស់ទៅឥឡូវពួកគេគឺគ្មានមធ្យោបាយធ្វើដំណើរទៅវិញនោះទេពួកគេក៏មានគំនិតមួយគឺថានឹងសាងសង់ក្បូនដើម្បីធ្វើដំណើរទៅកាន់ជំរំ Blackfoot វិញបន្ទាប់មកពួកគេក៏បានសាងសង់ក្បូនមួយនេះរួចហើយឲ្យយុវជន5នាក់គឺធ្វើដំណើរទៅកាន់ជំរំ Blackfoot ដើម្បីសុំជំនួយវិញតែម្ដងអ្នកទាំង5នោះរួមមានដូចជា Eddie ក៏ដូចជាគ្នាគ្នាគេ4នាក់ហ្នឹងបានទៅធ្វើដំណើរតាមក្បូនក៏បានជួបជាមួយនឹងទូករបស់ពួកគេមួយដែលរត់សាត់អណ្ដែតទៅតាមទន្លេហ្នឹងគេក៏បានចាយក្បូនហ្នឹងទៅកាន់ទូកនោះហើយក៏ត្រូវបានក្របស៊ីដែលនៅក្នុងទូកនោះបានសម្លាប់ពួកគេយ៉ាងសាហាវខូខើបំផុតសម្លាប់5នាក់គឺក្នុងមួយប្រព្រឹត្តផ្នែកតែប៉ុណ្ណោះគឺសាហាវមែនទែនហើយក្របស៊ីក៏បានយកសាកសពហ្នឹងដាក់ទៅក្នុងក្បូននឹងអណ្ដែតទៅវិញទៅហើយបើយើងងាកមកកាន់សាលីជាមួយ Glazer វិញពេលនេះពួកគេកំពុងតែផ្អែមល្ហែមជាមួយនឹងគ្នានៅក្នុងព្រៃនៅពេលដែល Glazer ដើរទៅកន្លែងគ្នាគ្នាគេវិញដើម្បីយកឈើគូសដុតឲ្យមានកម្ដៅឲ្យមានភាពកក់ក្ដៅអញ្ចឹងណាសាលីគឺនៅតែម្នាក់ឯងនោះទេហើយក្របស៊ីក៏បានមកដល់ក៏បានសម្លាប់នាងចោលតែម្ដងក្របស៊ីក៏បានចូលពួននៅក្នុងភួយរបស់នាងនោះ Glazer ក៏បានត្រឡប់មកវិញហើយយើងក៏បានឃើញ Alfred មកលួចតាមមើល Glazer ផងដែរពេលនោះ Glazer ក៏បានទៅកាន់សាលីរួចបើកភួយនោះក៏ត្រូវបានក្របស៊ីសម្លាប់គាត់ចោលតែម្ដង Alfred ដែលនៅជិតនោះក៏បានឃើញការស្លាប់របស់ Glazer ហើយព្យាយាមរត់ទៅប្រាប់ថូតក៏ដូចជាអ្នកដទៃទៀតដែលនៅទីនោះថូតក៏បានរត់ទៅមើលហើយក៏បានឃើញសាកសព Glazer ពិតមែនពេលនោះក្របស៊ីក៏នៅទីនោះដូចគ្នាហើយក៏បានយកអាវុធរបស់គេនឹងទៅកវាសចំមុខរបស់ថូតបន្តិចបន្ទាប់មកក្របស៊ីក៏បានដេញតាមសម្លាប់ Alfred វិញតែម្ដង Alfred ក៏បានរត់ដល់ណាដល់ណីតែម្ដងបាទហើយយើងងាកមកកាន់អ្នកទាំងអស់គ្នានេះបន្តិច Michael ក៏ដូចជាគ្នាគ្នាដទៃទៀតនឹងក៏បានឃើញក្បូនរបស់អ្នកទាំង5នាក់នោះ Michael ក៏បានហែទៅមើលហើយក៏បានឃើញសាកសពអ្នកទាំងអស់នោះតែម្ដងពួកគេគឺពិតជាមានភាពភ័យស្លន់ស្លោមែនទែនហើយ Michael ក៏ដូចជាគ្នាគ្នាគេដទៃទៀតនឹងក៏បានយកក្បូននោះធ្វើដំណើរទៅកាន់ជំរំ Blackfoot វិញដើម្បីទៅសុំជំនួយផងដែររួចមកយើងកាត់មកកាន់ Alfred វិញនៅពេលនេះគេក៏ត្រូវបានក្របស៊ីនឹងដេញតាមសម្លាក់ផងដែរក្របស៊ីក៏បានដេញចាប់ Alfred ទាល់តែបានសម្រាប់តែក្របស៊ីគឺមិនទាន់សម្លាប់ Alfred ភ្លាមៗនោះទេក្របស៊ីក៏បានយកក្រណាត់នឹងទៅចងមាត់ទៅកាន់ Alfred ហើយបានយកអាវុធរបស់គេនឹងទៅដាក់ជាប់ដៃរបស់ Alfred តែម្ដងត
ta hiên cầm rác nâng cư đăng ta một đài hai. Ai lớn ní cư thốt cổ bông ta đánh tam rốt Alfred. Alfred kê cổ bán phim sạch hơi cổ bán lưu ta đọt thốt. Thốt cổ bán tới chuối Alfred phong đài. Thốt cho ta đo gần lại mùi nốt cổ bán chụp chùm mùi nâng. Cropsy. Cropsy bí ní cư kê miên có mùi cư bật đập bánh phương nâng. Hơi dương mơ một quạt ta cửa cổ mẹn tên bạc. Bình tốt mong xảy đơn cổ bán. Rập dương tha. Thốt cư chi mà nẹ không chùm nóng. Dù bị chôn và mà nẹ đại bán thơ bạp gọt ca vì bạm chân nằm một nụ ai. Hơi thốt cổ chỉ nẹ dô cổ bạc mọi nâng. Ta đã bần lại quạt phong đài. Cropsy cư quạt phim tam xâm lập thốt ấy lớn nè. Phun tay. Nập bê đạp phim xâm lập thốt chất bán xâm rạch hai. Alfred kê cổ bán rụi bì chùm nông. Rụi dô cần trái cắt xa nụ tới chạ chóm. Cropsy mùi cầm bật bì cỏ khnông thuở quạt đây xâm lập bản tịch. Phụ kê cổ rịp chạ chênh bì tì nì. Hơi Cropsy cổ bán tật lọc mô bênh mà đồng tiệt. Cô phun tay cơ trái thốt dô phụ thai rồi bỏ quạt cặp chăm cơ bà rồi bỏ quạt tay mà đồng. Chốp chùm mùi nâng sọt xo đài nơi tiếng nụ. Hơi Alfred cổ bán dô bà đạp bánh phơ mùi nụ đốt xâm lập quạt chào tay mà đồng. Hơi bởi dân nhiệm một căn chùm rôm bà lạc phun ít vánh cổ trái bán kê một chùi xong cổ phóng đài. Hơi rừng dân cư miên tập bần năng ấy nè tặng ọc nế. Rừng mùi nế chúng cứ miền tập văn nâng tên này tặng ngọc khné nhằm sống ở con này tặng ngọc khné khả năng mình đang xem rạp ca tạm đàn video mới này hơi dừng chụp khné ở video cuối bye bye.